Taiwan ធ្វើសង្គ្រាមប្រយុទ្ធដែនអាកាសដើម្បីបង្ហាញពីការត្រៀមខ្លួនរួចរាល់ក្នុងការធ្វើសង្គ្រាមកូរ៉េខាងត្បូងផ្អាកប្រើយន្តហោះចម្បាំងទំនើប F-35 ក្រោយកៀងក្នុងពេលហោะยะยดดះហើរហានាកាកពង្រឹងសមត្ថភាពយោធាថៃត្រូវផ្អាកដោយសារផលប៉ះពាល់ជំងឺ COVID-19 ឬសេដ្ឋកិច្ចការសើបអង្កេតរបស់សភាថៃរកឃើញថានាយករដ្ឋមន្ត្រីប្រយុទ្ធអាចបានហោកប៉ានសមាជិកសភាសម្រាប់ការបោះឆ្នោតគ្រប់គ្រង លោកឌូតេតេអះអាងថាលោកមិនសំតោ pra, thái, trầm, rồi, tục, ះចំពោះអ្នកស្លាប់ក្នុងសង្គ្រាមគ្រឿងញៀនឡើយសន្ទុះតម្លៃតំណែងប្រើប្រាស់របស់ថៃឡើងត្រឹម2កណ្ដោសញ្ញា17%ទៀតជឿការរំផឹងຕົកគណៈរដ្ឋាភិបាលលោកបានបំណុលសាន់ហ្វាមវៀតណាមត្រៀមលុយជាង15កណ្ដោសញ្ញា3000លានដុល្លារអាមេរិកដើម្បីជំរុញសេដ្ឋកិច្ចដែលរងគ្រោះដោយ COVID-19 ក្រុមហ៊ុន Sony បង្កើតក្រុមហ៊ុនថ្មីមួយទៀតដើម្បីប្រគួតប្រជែងទីផ្សាររថយន្តអាកាសចលនីពិភពលោក លំអងកាយគ្រប់នឹងជំរាបសួរប្រិមត្តនឹងទូររាเทស្នេកជនដែលកំពុងតាមដានពីការផ្សាយរបស់ SBM ស្វាកម្មការកាន់កម្មវិធីប្រតិការពិភពលោកជុំនេះដែលនៅក្នុងកម្មវិធីក្រុមការងារបានរៀបចំផ្ដោតជួរនៅព័ត៌មានជាច្រើនដែលកើតឡើងលើជុំវិញពិភពលោកពាក់ព័ន្ធទៅនឹងបញ្ហាគោលនយោបាយសេដ្ឋកិច្ចវាក់សាំងកូវីដ19និងព័ត៌មានកម្ច័នផ្លាច់ផ្លែងនៅក្នុងកម្មវិធីមានវត្តមានរបស់លោកនាងខ្ញុំកូកូជាអ្នកសរុបសរុបនៅជុំនេះរយៈពេល30នាទីពេញចាប់ពីម៉ោង8យប់តទៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសង ព <CKAMA> ្រមត្តទរទាសនិកជនជាទីគោរពនិងជាទីមេត្រីបញ្ហាដ៏តានតឹងរវាងចិននិងតៃវ៉ាន់មិនបន្តជាដុំថ្មក្តៅដែលអាចនឹងផ្ទុះរិករាដាលទៅជាភ្លើងសង្គ្រាមរបတ်នៃចំនួនកាន់តែស្មុគស្មាញថែមមួយគម្រិតទៀតបន្ទော်ពីតៃវ៉ាន់បានធ្វើសម្ពយុទ្ធដែនអាកាសចាដើម្បីបញ្បង្ហាញថាខ្លួនបានត្រៀមខ្លួននៅក្នុងការធ្វើសង្គ្រាមជំវិញបញ្ហានេះលោកលីមីងនឹងធ្វើការរៀបការព័ត៌មានលម្អិតទៅកាន់លោកអ្នក Taiwan ធ្វើសកម្មភាពប្រយុទ្ធដឹកអាកាសបង្ហាញការត្រៀមខ្លួនរួចរាល់ក្នុងការធ្វើសង្គ្រាមយន្តហោះចម្បាំងកងទ័ពអាកាស Taiwan បានម្លើឡើងលើមេឃនៅថ្ងៃពុធទី5ខែតុលា ក្នុងសងប្រយុទ្ធមួយដែលជាយុទ្ធសាស្ត្រសង្គ្រាមដោយបញ្ហាពីការត្រៀមលក្ខណៈប្រយុទ្ធប្រឆាំងនឹងសត្រូវស្របពេលមានភាពតានតឹងផ្នែកយោធាជាមួយចិនដៃកូដែលเตรียมទียកកោះតៃវ៉ាន់ជាការសម្ពឹតមុនពេលហោះឡើងក្រុមអាកាសយានិកហោះហើរនៅឯមូលដ្ឋានទីក្រុងឈីយីភាគខាងត្បូងដែលជាមូលដ្ឋានរបស់យន្តហោះចម្បាំង F16 ផលិតដោយសហរដ្ឋអាមេរិកដែលឧស្សាហ៍ស្ទាក់យន្តហោះចម្បាំងរបស់ចិនសងប្រយុទ្ធដែលមានរយៈពេល3ថ្ងៃនេះគឺជាការបញ្ញាញថាតៃវ៉ាន់ត្រៀមខ្លួនរួចជាស្រេចក្នុងការធ្វើសង្គ្រាមនៅថ្ងៃចូលឆ្នាំចិន ខាងមុខ maintain ទៅសម្ពីតត្រង់ច្រកសមុទ្រតៃវ៉ាន់កើនឡើងគួរឲ្យកត់សម្គាល់ប្រហែលឆ្នាំចុងក្រោយនេះដោយតៃវ៉ាន់បានដាក់បន្ទុកលើកងទ័ពរំដោះប្រជាជនចិនថាធ្វើសកម្មភាពយោធាដដែលដដែលក្បែរកោះប្រជាធិបតេយ្យមួយនេះគួរបញ្ជាក់ផងដែរថាយុនហោចចំាំងយោធាចិនបានហោះកាត់ទៅភៀននារដីដែលជាតំបន់កាពីនឹងកំណត់អតៈសញ្ញានក៏ដូចជាលំហជុំវិញកោះតៃវ៉ាន់លោកយ៉េនសាំងសឹងបានប្រាប់អ្នកសារព័ត៌មានថាយុនហោចរបស់បកកុំានីសចិន ដែលចូលក្នុងតំបន់កាពីគំណាត់អន្តរជាតិរបស់ໄតវ៉ាន់អនុញ្ញាតឲ្យអ្នកជំនាញអាកាសໄតវ៉ាន់មានប័ណ្ណវិសោធននឹងអាចដោះស្រាយជាមួយយន់ហោះផ្ទើតែគ្រប់ប្រភេទរបស់ពួកគេចិនមិនស្ទាក់ស្ទើរក្នុងការប្រើប្រាស់កម្លាំងដើម្បីវាយកໄតវ៉ាន់នោះទេប្រសិនបើចាំបាទលើកនេះໄតវ៉ាន់បានហៅសកម្មភាពរបស់ចិនថាជាសង្រ្គាមប្រភេទដែលមានន័យថាសង្រ្គាមដែលបានរចនាឡើងដើម្បីបំបាក់កម្លាំងរបស់ໄតវ៉ាន់ដ៏មានបំណងធ្វើឲ្យមានការប៉ះទង្គិចម្ដងហើយម្ដងទៀតដើម្បីសាកល្បងការឆ្លើយតបរបស់ໄតវ៉ាន់ នៅក្នុងសារឆ្នាំថ្មីសម្រាប់ប្រជាជនការិយាព្យាបាលមុនប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអ៊ីវិនបាននិយាយថាចំនួនយោធាមិនមែនជាចំណុចចុះទេដោយឡែកទីក្រុងប៉េកាំងបានឆ្លើយតបជាមួយនឹងការប្រមាថថាប្រសិនបាតៃវ៉ាន់ឆ្លងកាត់បន្តតក្រហមណាមួយនោះនោះវានឹងនាំទៅរកមហន្តរាយដល់ជ្រៅ អណលសុរ័យប្រមត្តទូរទស្សនិកជនយើងនៅតែលើកយកមកបកស្រាយបញ្ហាយុទ្ធាជាពិសេសកងកម្លាំងដែនអាកាសនៅអាស៊ីរឿងបន្ទាប់នៅយុគនេះគឺកូរ៉េខាងត្បូងបានផ្អាកការប្រាួយយន្តហោះចម្បាំងទំនើប F35 ក្រោយ깽នៅក្នុងពេលហោះហើកូរ៉េខាងត្បូងផ្អាកប្រាួយយន្តហោះចម្បាំងទំនើប F35 ក្រោយ깽ក្នុងពេលហោះហើ យោធាកូរ៉េខាងត្បូងបានលើកឡើងកាលពីថ្ងៃពុធទី5ខែមករានេះថាប្រទេសកូរ៉េខាងត្បូងបានផ្អាកប្រតិបត្តិការរបស់កងអវកាសយានិកយន្តហោះចម្បាំងទំនៅ F35 របស់ខ្លួនដោយរងចាំការស៊ើបអង្កេតមួយពាក់ព័ន្ធនឹងការចោះចោតបន្ទាន់មួយបន្ទាប់ពីឧបករណ៍សម្រាប់ចោះចោតនៅលើយន្តហោះ F35A របស់គូរេខាំងត្បូងមិនដំណើរការក្នុងអំឡុងខណៈប្រព័ន្ធសំខាន់សំខាន់ដំណើរការខុសប្រក្រតីអ្នកបាក់យន្តហោះបានចុះចតយន្តហោះនៅលើផ្ទៃរៀបដោយมันមានអ្នកណារងរបួស ឧប្ប at ធ្វីបដកគួរឲរន្ធត់មួយនេះបានកើតឡើងកាលពីថ្ងៃអង្គារនៅឯមូលដ្ឋានទ័ពអាកាសមួយនៅភ ieck ខាងលិចនៃប្រទេសកូរ៉េបានជំរុញឲ្យមានការសើបអង្កេតក្នុងអំឡុងពេលដែលយន្តហោះ F35 ត្រូវចោចចរត់អំឡុងពេលសើបអង្កេតយន្តហោះ F35 ត្រូវបានផ្អាកទាំងស្រុងពីការហោះហើរបន្ទាប់ពីមន្ត្រីការ២ជាតិកូរ៉េបានប្រាប់ការខ្សែត ASF2 ក៏រថក្រំដបងបានបញ្ជាទិញយន្តហោះ F35A ចំនួន40គ្រឿងពីក្រុមហ៊ុនអមេរិក Lockheed Martin កាលពីឆ្នាំ2014ដោយទទួលបានយន្តហោះលើកដំបូងក្នុងឆ្នាំ2019បន្តពីនេះលោកស៊ីនអុកឈុលអនុប្រធានសេនាធិការកងទ័ពអាកាសនៃសាធារណរដ្ឋកូរ៉េបានបញ្ ha ញពលរមីលំអិតនៅក្នុងសាវនាកាសភៀកកាលពីថ្ងៃពុធលោកបន្តែមប្រាប់សមាជិកសភាថាយន្តហោះ F35A កំពុងហោះហើរក្នុងរយៈកំពស់ទាបខណៈពេលនោះអ្នកបើកប ੋਰ យន្តហោះបានលើសសម្លេងផ្ទុះ ដែលជំរុញឲ្យលោកពីនិតមើលប្រព័ន្ធយន្តហោះភ្លាមៗនោះប្រព័ន្ធទាំងអស់ឈប់ដំណើរការក្រៅអំពីតែប្រព័ន្ធគ្រប់គ្រងការហោះហើរនិងម៉ាស៊ីនតន្ទឹមនឹងនេះលោកស៊ីនបាននិយាយថាពលតិហានបានបាញ់ថ្នាំហ្វូមពិសេសនៅលើផ្លូវរត់យន្តហោះឯមូលដ្ឋានទបអាកាសដើម្បីការពារការផ្ទុះដោយសារការកកិតដែលបណ្ដាលមកពីយន្តហោះប៉ះនឹងផ្ទៃក្នុងល្បឿនលឿន ចតុរប្រទេសនិកជនជាទីគោរពមិនទាន់ចាក់ចែងពីមុំយុធធាននៅអាស៊ីប៉ុន្តែយើងចូលមកកាន់មិត្តនៅអាស៊ានយើងវិញដោយផែនការពង្រឹងសមត្ថភាពយោធាថៃត្រូវបានផ្អាកក្រោយដោយសារតែផលប៉ះពាល់នៃកូវីដ19ទៅលើសេដ្ឋកិច្ច ការចំណាយផ្នែកយោធារបស់ថៃបានប្រឈមមុខនឹងការទ្រុបពីនិន្នាការយ៉ាងតឹងរ៉ឹងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារតែសម្ពាធសេដ្ឋកិច្ចដែលបណ្ដាលមកពីជំងឺរាតត្បាតកូវីដ -19 កម្មវិធីទិញសាពីវត្ថុរបស់ថៃជាច្រើនត្រូវបានផ្អាកឬលុបចោលដើម្បីប្រមូលប្រាក់សម្រាប់ដោះស្រាយវិបត្តិក្នុងការធ្លាក់ចុះសេដ្ឋកិច្ចរបស់ប្រទេស នយោសនៈតែរដ្ឋភិបាលបានអនុម័តអនុក្រឹត្យគំចៃបន្តចំនួន2ដើម្បីអនុញ្ញាតឲ្យពួកគេខ្ចីប្រាក់ចំនួន1.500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  តាមវិធីទិញនាវាមួយទឹកដ៏ចម្រောင်းចម្រាស់របស់កងតោបចឹងទឹកនិងផែនការរបស់កងតោបប្រកាសក្នុងការស្វែងរកប្រភពកងនាវាចំាំងថ្មីទំនើបទំនើបស្ថិតក្នុងចំណោមគម្រោងដែលត្រូវពិចារណាខណៈដែលផែនការសម្រាប់ថវិកាសារពើពូនឆ្នាំ2023ដែលចាប់ដ้ามនៅខែតូឡាបានចាប់ដ้ามដំណើរការហើយយោងតាមប្រភពនៅក្នុងកងតោបចឹងទឹកបានអះអាងថា กองสอบจឹងទឹកដំណងជាមិនស្វែងរកមូលធិសម្រាប់ការតែងនីវាមួយទឹក S26T ថ្នាក់ยន់คลาสចំនួន2ដោយប្រើថវិកាសារពូពុនឆ្នាំ2023ដោយសារតែឧបសគ្ផ្នែកអេរ៉ាញ់វត្ថុដែលបានដាលមកពីជំងឺរាតត្បាត COVID-19 បន្ថែមពីនេះប្រភពដែលជាប់ផ្សាយដោយកាសែតบางកอกโพះបានបញ្បង្ហាញថាមេបញ្ជាការกองสอบจឹងទឹកលោកอาดอมសាមប្រាសុងនីសាមៃបាននិយាយថា បានទៅពិនិត្យស្ថានភាពបច្ចុប្បន្នហើយបានសម្ដែងចិត្តថាការចំណាយលឿននេះវាមកតែគួរតែត្រូវបានផ្អាករយៈពេលមួយឆ្នាំទៀតប្រពន្ធដូដាលបានបន្ថែមថាចំនួនមុខវិញមូលិទ្ធិដែលបានកំណត់នឹងត្រូវចំណាយលើការស្តារសុខភាពអោយប្រសើរឡើងវិញគូបញ្ជាក់ថាការពីរពេលថ្មីថ្មីនេះមេបញ្ជាការកងតោបជើងអាកាសភូមិមន្តថៃ ឧត្តមសន័យណាប៉ាដេតឌូប៉ាទីមីយ៉ាបាននិយាយថាកងទ័ពអាកាសថៃកំពុងសម្លឹងមើលការទិញយន្តហោះបំបញ្កាយ F35 ផលិតដោយអាហរដ្ឋអាមេរិកប្រមាណ8គ្រឿងដែលជាយន្តហោះចំបានទំនើបបំផុតរបស់ពិភពលោកដើម្បីពង្រឹងការការពារដែនអាកាស ជាអ្នកជំនាញពីរឿងរ៉ាវយុធានាងខ្ញុំសូមបង្រ வை អារម្មណ៍របស់ទស្សនិកជនទៅផ្ដោតទៅលើបញ្ហាគោលនយោបាយនៅប្រទេសថៃដោយការស៊ើបអង្កេតរបស់សារភាថៃរកឃើញថានាយករដ្ឋមន្ត្រីលោកប្រយុទ្ធច័ន្ទអូចាអត់បានសោកប័ណ្ណសមាជិកសភាសម្រាប់ការបោះឆ្នោតគមត្រនោះទេកញ្ញាម៉ាលីនឹងធ្វើការរាយការណ៍ព័ត៌មានលម្អិតទៅកាន់លោកអ្នកការស៊ើបអង្កេតរបស់សារភាថៃរកឃើញថានាយករដ្ឋមន្ត្រីប្រយុទ្ធអត់បានសោកប័ណ្ណសមាជិកសភាសម្រាប់ការបោះឆ្នោតគមត្រ ការស៊ើបអង្កេតមួយដែលរៀបចំឡើងដោយការិយាល័យលេខាធិការដ្ឋានរបស់ថៃបានរកឃើញថាគ្មានសោះឡើយមូលដ្ឋានគ្រប់គ្រាន់ដែលគ្រប់គ្រងការចោទប្រកាន់ប្រឆាំងនាយករដ្ឋមន្ត្រីថៃប្រយុទ្ធចាន់អូចាការចោទប្រកាន់នោះអះអាងថាលោកបានបង់លុយ5លានបាតឬជាង150000ដុល្លារអាមេរិកទៅឲ្យសមាជិកសភាថៃមួយចំនួនជាថ្ណោនិងសំលេងបោះឆ្នោតគ្រប់គ្រងរបស់ពួកគេ ត <tasia no ាមការចុះផ្សាយរបស់កាសែតថៃបាងកកប៉ុនៅថ្ងៃទី6ខែមករាលោកស៊ូគិតអាធបកុនទីប្រឹក្សាម្នាក់របស់ប្រធាន سف ាថៃបានលើកឡើងថាការសើបអង្កេតបានរកឃើញថាគ្មានល ਾਇ ផោះតាំងណាមួយដែលគ្រប់គ្រងការអះអាងរបស់លោកវិសានតិកឆាតធីរវ័តសមាជិកសភាមកពីប៉ប្រចាំងដល់ធំរបស់ថៃគឺប៉ភឿថៃប្រចាំខេត្តឈៀងរៃ លោកវិសានបានបង្កើតការចោទប្រកាន់ដោយគ្មានផោះតាំងដែលអះអាងថាលោកនាយករដ្ឋមន្ត្រីប្រយុទ្ធបានបង់លុយ5លានបាតឬជាង150,000ដុល្លារអាមេរិកទៅឲ្យសមាជិកសភាថៃមួយចំនួនជាធនោនិងសម្លេងបោះឆ្នោតគ្រប់ត្រួតរបស់ពួកគេអំឡុងការជជែកដេញដោលសម្ដៅដកសេចក្តីទុកចិត្ត កាលពីថ្ងៃទី2ខែកញ្ញាឆ្នាំ2021ការចោទប្រកាន់នេះហើយជំរុញឲ្យប្រធានសភាថៃដាក់ចេញប័ណ្ណបញ្ជាឲ្យបើកការស៊ើបអង្កេតនេះតាមប្រពုហព័ត៌មានក្នុងស្រុកថៃដដែលលោកស៊ូគិតបាននិយាយថាគណៈកម្មាធិការស៊ើបអង្កេតរបស់សភាបានសាកសួរសម្ការបောက်ស្រ័យបន្ថែមពីលោកវិសាននិងអ្នកតន្ត្រីទៀត ហើយតាមទាំងបានពិនិត្យមើលលិខិតអត្តសញ្ញាណបែបពន្ធក្នុងការចិញ្ចោលអាគារសាភីរបស់លោកប្រយុទ្ធនឹងជំនួយការរបស់លោកក៏ប៉ុន្តែគណៈកម្មាធិការបានរកឃើញថាគ្មានផុសតាងណាមួយគ្រប់គ្រងការចោតប្រក័ននេះឡើយសូមបញ្ជាក់ថាលោកប្រយុទ្ធគឺជាអតីតអគ្គមេបញ្ជាការកងទ័ពជើងគោក ភូមិរំໄថហើយជាមេរដ្ឋប្រហារឆ្នាំ2014ដែលអស់ទម្លាក់រដ្ឋាភិបាលស្របច្បាប់ថៃរបស់លោកស្រីយងលក្ខស៊ីណវັດលោកបានប្រែក្លាយពីមេរដ្ឋប្រហារទៅជានាយករដ្ឋមន្ត្រីថៃស៊ីវលក្នុងការបោះឆ្នោតកាលពីឆ្នាំ2018ដែលត្រូវបានមើលឃើញមិនសេរីនិងអយុត្តិធម៌ ជោគជ័យនៃការបោះឆ្នោតនេះកាលឡើងទៅបានមួយផ្នែកដោយសារតែរដ្ឋធម្មនុញ្ញដែលបានកើតឡើងដោយយោធាថៃអំឡុងពេលដឹកនាំក្រោយរដ្ឋប្រហារជាបន្តបន្ទាប់ក្រោយឈ្នះការបោះឆ្នោតបកប្រឆាំងថៃធំមួយដែលជាប់កៅអីសភាលំដាប់ទី3ត្រូវបានរំលាយចោលក្រោមបដចោតដែលត្រូវបានមើលឃើញថា ចេតនានយោបាយសុតសាតក្នុងការដឹកនាំ៣ឆ្នាំចុងក្រោយនេះលោកប្រយុទ្ធបានរួចខ្លួនពីការបោះឆ្នោតសំដៅដកហូតសេចក្តីទុកចិត្តមិនតិចជាង២ដងឡើយម្លោះហើយមានការចោទប្រកាន់ថាលោកបាន teint ទឹកចិត្តសមាជិកសភាថៃដើម្បីរក្សាដំណែងគម្ពូលនេះចំណុចលើជ្រុងនយោបាយដ odal ប៉ុន្តែក្រឡេកទៅកាន់ប្រទេសហ្វីលីពីនវិញលោកឌូទូធ្វើតេអះអាងថាលោកមិនសមទោសចំពោះអ្នកស្លាប់នៅក្នុងសង្គ្រាមក្រងៀននោះឡើយ ប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte បាននិយាយនៅថ្ងៃអ ng គៀទី4ខែមិករាថាលោកនឹងមិនសុំទោសចំពោះការបាត់បង់ជីវិតរបស់អ្នកប្រាស្រះនឹងជួញដូរគ្រឿងញៀនដែលត្រូវបានសម្ຫຼັບនៅក្នុងប្រតិបត្តិការបង្ក្រាបរបស់ប៉ូលីសក្រោមសំក្រៀមគ្រឿងញៀនដែលបានធ្វើឲ្យក្រុមសិទ្ធិមនុស្សព្រួយបារម្ភយ៉ាងខ្លាំងតំណែងរបស់រដ្ឋាភិបាលហ្វីលីពីនបានបញ្ហាថា ជនសង្ស័យដែលពាក់ព័ន្ធនឹងគ្រឿងញៀនជាង6200នាក់បានស្លាប់នៅក្នុងប្រតិបត្តិការប្រឆាំងគ្រឿងញៀនចាប់តាំងពីលោកដូតេតេចৌកាន់តំណែងក្នុងខែមិថុនាឆ្នាំ2016ដល់ខែវិច្ឆិកាឆ្នាំ2021តាម Reuters លោកដូតេតេបាននិយាយនៅក្នុងសនតរកម្មប្រចាំសប្តាហ៍ថាខ្ញុំមិនសុំទោសចំពោះការស្លាប់ទូសម្លាប់ខ្ញុំចាប់ខ្ញុំដាក់គុកក៏ខ្ញុំមិនសុំទោសដែរ ក៏ឡងទៅក្រមសិទ្ធិមនុស្សនិងអ្នករីគុណលើកឡើងថាអ្នកអនុវត្តច្បាប់បានប្រហាជីវិតจนសងសាយដែលពាក់ព័ន្ធនឹងគ្រឿងញៀនប៉ុន្តែក្រមមន្ត្រីប៉ូលីសបាននិយាយថាអ្នកដែលត្រូវបានសម្ឡាប់គឺមានប្រដាប់ជាមួយអាវុធនិងបានប្រាវវៀដើម្បីទប់ទល់នឹងការចាប់ខ្លួននៅក្នុងសន្តរកថាថ្កាជាតិដំបងនៅឆ្នាំនេះលោកឌូតតេបានផ្ដាច់ងារការពីអ្នកអនុវត្តច្បាប់ដែលបំពិនកាតព្វកិច្ចរបស់ពួកគេដោយប្រាប់ពួកគេឲ្យតស៊ូលង់វិញនៅពេលដែលជីវិតរបស់ពួកគេស្ថិតនៅក្នុងគ្រោះថ្នាក់ ចៅក្រមនៅតុលាការអន្តរជាតិ ICC កាលពីខែកញ្ញាបានអនុម័តការស៊ើបអង្កេតជាផ្លូវការលើสงครามគ្រងញៀនរបស់លោកឌូដេតេ ICC បានផ្អាកការស៊ើបអង្កេតកាលពីខែវិច្ឆិកាបន្ទាប់ពីសំណើរបស់ហ្វីលីពីនដែលបានលើកឡើងពីការស៊ើបអង្កេតរបស់ពួកគេគួរបញ្ជាក់ថាលោកឌូដេតេបានលុបចោលសមាជិកភាព ICC របស់ហ្វីលីពីនជាឯកតោភាគីក្នុងខែមីនាឆ្នាំ2018 មួយខែបន្ទាប់ពីរដ្ឋអាជ្ញារបស់ខ្លួនបាននិយាយថាការពិនិត្យបឋមលើសង្រ្គាមគ្រឹងញៀនកំពុងដំណើរការចាក់ស្លេះរឿងនយោបាយយុទ្ធារបស់ស្មុកស្មាញនឹងមិនប្រកបប្រជាយើងចូលមកដល់មុំសេដ្ឋកិច្ចនៅក្នុងតំបន់របស់យើងដោយសន្ទុះតម្លៃតំណែងប្រើប្រឆタイឡើងត្រឹមពី17%ទៀបជាងការរំពឹងຕົកគណៈដែលរដ្ឋាភិបាលលក់បានបំលន់សន្សំរបស់ខ្លួន ក្រ <Notre> សួងពាណិជ្ជកម្មថៃបានលើកឡើងនៅថ្ងៃពុធទី5ខែមករាថាសន្ទុះតម្លៃទំនិញប្រើប្រាស់ឬ CPI របស់ប្រទេសថៃបានកើតឡើងតិចជាងការរំពឹងទុកចំនួន2.17%នៅក្នុងខែធ្នូធៀបនឹងឆ្នាំមុនដែលបណ្ដាលមកពីតម្លៃប្រេងនិងបម្លែងកើនឡើង។ ទួលេខនេះធៀបនឹងការជាកលចំពោះការកើនឡើង2.6%នៅក្នុងការវ៉ាស់ស្ទងវិដំឡៃរបស់ Reuters សន្ទុច CPI សណូលបានកើនឡើង0.9%ធៀបនឹងឆ្នាំមុនហើយការជាកលបច្ចុប្បន្នចំពោះការកើនឡើងគឺ0.31% la pe ni samrap chnam 2021 sentu CPI ban kaan laang trum 1.23% ponoh khana dai sentu CPI snow ban kaan laang trum 0.23% ko banchak tha sentu CPI knong chnam 2022 ban bonghaeng tha nong mien kaan laang 1.5% dai lai thmey thmey ni krasuang herang wathak thai ban leuk laang kal pi chong khae thnu tha rat tham phibal thai នឹងលោកមូលបັດបំណុលសំណំចំនួន30000លៀនបាតឬស្មើនឹង893លៀន66ម៉ឺនដុល្លារអាមេរិក តាមប័យផ្ដាល់ហិរញ្ញវត្ថុគាំទ្រវិធានការបន្ធូរបន្ថយភាពជាប់កាំងសេដ្ឋកិច្ចលោកស្រីប៉ាត្រាស៊ីមុងកួនវ៉ានិតប្រធានការិយាល័យគ្រប់គ្រងមំណុលសាធារណៈរបស់ហិរញ្ញវត្ថុថៃបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាបានបំលងដែលនឹងផ្ដាល់ជូនគឺចាប់ផ្ដើមពីថ្ងៃទី17ដល់ថ្ងៃទី31ខែមករាដោយទូទាត់3ឆ្នាំម្ដងជាមួយអត្រាកានឡើងប្រចាំឆ្នាំជាមធ្យម1.9% គបញ្ចាក់ថាធនីកាកណ្ដាលថៃបានធ្វើឲ្យប្រសាឡើងបន្តិចនៅការព្យាករកំណត់ឆ្នាំ2021អ្នកជំនាញមកពីធនីកាកណ្ដាលថៃក៏រំពឹងថាមេរោគអូមីក្រុងនឹងប៉ះពាល់ដល់សេដ្ឋកិច្ចនៅដើមឆ្នាំ2022នេះចាប់ប្រិមត្តទរទេសនិកិច្ចជននៅលើជ្រុងសេដ្ឋកិច្ចដ៏ដាច់នៅក្នុងតំបន់អាស៊ានវៀតណាមត្រៀមលុយ15ក្បៀ3000លានដុល្លារសហរដ្ឋអាមេរិកដើម្បីជំរុញសេដ្ឋកិច្ចដែលរងគ្រោះដោយសារតៃកូវីដ19 ក្រសួងហិរញ្ញវត្ថុរបស់វៀតណាមបានបញ្ជាក់ថាប្រទេសវៀតណាមគ្រោងនឹងចំណាយថវិកាចំនួន347ពាន់ពាន់លានដុងឬក៏ស្មើនឹង15.25ពាន់លានដុល្លារសហរដ្ឋអាមេរិកសម្រាប់រយៈពេល2ឆ្នាំពោលគឺឆ្នាំ2022ដល់ឆ្នាំ2023ដើម្បីទប់ស្កាត់ផលប៉ះពាល់សេដ្ឋកិច្ចដែលបណ្ដាលមកពីជំងឺរាតត្បាតកូវីដ -19 និងជួយអាជីវកម្មដែលរងគ្រោះដោយការរឹតបន្តឹងដំឡើង។ គណច្បាប់ជំរុញសេដ្ឋកិច្ចច ong ក្រោយបំផុតដែលទាបជាងសំណាដែលមានចំនួន800ទ្រីលានដងដែលបានដាក់នៅក្នុងខែវិច្ឆិការួមមានវិធីនានាកាត់បន្ថយអត្រាកាប្រាក់កម្ចីធនាគារប្រហែលជាមួយភាគរយនិងបញ្ជាពេលទូទាត់ប្រាក់កម្ចីសម្រាប់អាជីវកម្មយោងតាមផែនការធនាគារកណ្ដាលវៀតណាមដែលមានផែនការលក់មូលប័ណ្ណបំលរដ្ឋាភិបាលក្នុងស្រុកចំនួន3000លានដុល្លារ ដើម្បីធ្វើអន្តរាគមន៍នៅក្នុងទីផ្សារនិងរក្សាស្ថិរភាពអត្រាប្រដៅប្រាក់បដិទេសប្រសិនបើចាំបាច់តំណែងផ្លូវការបានរដ្ឋបាលថាសេដ្ឋកិច្ចរបស់ប្រទេសវៀតណាមបានកើនឡើង២ .58% នៅក្នុងឆ្នាំ2021និងបានធ្លាក់ចុះពីការកើនឡើង២ .91% កាលពីឆ្នាំមុនរដ្ឋាភិបាលកំពុងតែកំណត់គោលដៅលើកំណើន GDP 2.6%ដល់6.5%សម្រាប់ឆ្នាំ2022ផែនការនេះក៏រួមបញ្ចូលផងដែរក្នុងការកាត់បន្ថយពន្ធចំនួន64,000ពាន់លៀនដងនិង110,000ពាន់លៀនដងជាចំណុយសម្រាប់អាជីវកម្ម សារៈប្រិបត្តិរបស់ SBM GT មិត្តិយ៍រឿងជាចុងក្រោយនៅក្នុងកម្មវិធីរបស់យើងជុំនេះនាងខ្ញុំសូមនិយាយទៅដល់ក្រុមហ៊ុនអេឡិចត្រូនិកជារបស់ជប៉ុនមួយដោយ Sony បង្កើតក្រុមហ៊ុនថ្មីមួយដើម្បីប្រគពរបរចែងទីផ្សាររថយន្តអាកាសចលនីនៅលើពិភពលោកសូមអញ្ជើញប្រិបត្តិអ្នកទស្សនិកជនទស្សនានៅព័ត៌មានលំអិន Sony បង្កើតក្រុមហ៊ុនថ្មីមួយដើម្បីប្រគពរបរចែងទីផ្សាររថយន្តអាកាសចលនីពិភពលោក ក្រុមហ៊ុនអេឡិចត្រូនិច Sony របស់ជប៉ុនក្រុងនឹងបើកដំណើរការក្រុមហ៊ុនមួយទៀតដើម្បីចូលទៅក្នុងទីផ្សាររថយន្តអាកាសចលនេះដោយប្រឹងប្រែងពង្រឹងភាពខ្លាំងរបស់ខ្លួនក្នុងវិស័យកម្សាន្តនិងឧបករណ៍ចាប់សញ្ញា sensor ដើម្បីដើតតួនាទីឲកាន់តែធំក្នុងវិស័យផ្គត់ផ្គង់ยานยนต์ជំនេះជាច្រើនទន្ទឹមនឹងនេះក្រុមហ៊ុនថ្មីគឺ Sony Mobility Inc ត្រូវបានបង្កើតឡើងគណៈក្រុមហ៊ុនបច្ចេកវិទ្យារបស់ជប៉ុននេះកំពុងស្វះស្វែងបើកដំណើរការពាណិជ្ជកម្មរថយន្តអាកាសចលនេះបើតាមអគ្គនាយកក្រុមហ៊ុន Sony ឯកជាប្រធានក្រុមហ៊ុន Sony លោក Kenjiro Yoshida បានប្រាប់សារព័ត៌មានមួយដោយនាយីមុនពីពណ៌ពាណិជ្ជកម្មបច្ចេកវិទ្យា CES នៅសហរដ្ឋអាមេរិកដកស្រង់ដោយ Reuters បន្ថែមពីនេះលោកបានបន្តថាជំនួយនឹងបច្ចេកវិទ្យារូបភាពនិងប្រព័ន្ធ sensor ប្រព័ន្ធ cloud 5G ក្នុងការកសាន្តរួមសំជាមួយនឹងភាពស្ដតជំនាញផ្នែកបច្ចេកវិទ្យារបស់យើងយើងជឿជាក់ថាក្រុមហ៊ុន Sony ត្រូវបានដាក់ជាក្រុមហ៊ុនកំពាន់ប្រកបដោយភាពឆ្នៃប្រឌិតដ៏ល្អបំផុតមួយហើយផ្លាស់ប្ដូរនៅ យុវជន័យមានជំនាញចំនួនថ្មីទី3ជាតំណែងដែលធ្លាប់លេខធ្លោរបស់ខ្លួនក្នុងវិស័យផលិតគ្រឿងអេເລັກត្រូនិកដែលធ្លាប់ឆេនមុខត្រូវວ່າឆេនដោយក្រុមហ៊ុនចេញអាស៊ីរបស់ខ្លួនដូចជាក្រុមហ៊ុន Samsung Electronics របស់កូរ៉េខាងត្បូងក៏ដោយក៏ក្រុមហ៊ុន Sony នៅតែមានឃ្លាំងអាវុធនៃបច្ចេកវិទ្យាទំនើបក្នុងតំបន់ដូចជាឧបករណ៍ចាប់សញ្ញា Sensor ដែលមានសារៈសំខាន់ចំពោះការបើកបោស្វែងប្រវត្តិផងដែរ ជាមួយគ្នានេះភាគហ៊ុនរបស់ក្រុមហ៊ុន Sony បានកើនឡើង4កណ្ដោចសញ្ញា2%ក្នុងទីផ្សារហ៊ុន Tokyo បន្ទាប់ពីផ្នែកការថយន្តអគិសនីនេះត្រូវបានប្រកាសជាផ្លូវការថ្មីថ្មីនេះលោក Yoshida បានបង្ហាញរថយន្ត Sport អគិសនី SUV គំរូ Model Vision S F02 ដែលប្រើប្រាស់តម្រង់ដូចគ្នាទៅនឹងរថយន្ត SUV Model Vision F01 ដែលបានចាប់ផ្ដើមអនុញ្ញាតឲ្យផ្សារល្បងលើផ្លូវសាធារណៈក្នុងទ្វីបអឺរ៉ុបកាលពីខែធ្នូឆ្នាំ2020លោកបានបន្តថាក្រុមហ៊ុនមើល គ انجن ជំនេះចំនួនថ្មីជាកន្លែងកម្សាន្តដែលអ្នកដំណាអាចជិះរើសជម្រើសកម្សាន្តតតល្អខ្លួននិងប្រើប្រាស់ការតភ្ជាប់អ៊ីនធឺណិត 5G ស្របពេលជាមួយគ្នាមែនទែនទៅផ្សារហ៊ុន Wall Street កំពុងភ្នាល់គ្នាយ៉ាងខ្លាំងលើរົດយន្ត Nissan ហើយឧស្សាហកម្មរົດយន្ត Nissan សកលត្រូវបាននាំមុខដោយក្រុមហ៊ុន Tesla ដែលបច្ចុប្បន្ននេះជាក្រុមហ៊ុនផលិតរົດយន្តដែលមានបំផុតរបស់ពិភពលោកវិនិយោគិនជាច្រើនក៏រំពឹងថាក្រុមហ៊ុន Apple នឹងចាប់ផ្តើមផលិតរົດយន្តរបស់ខ្លួនក្នុងរយៈពេលប្រហែលឆ្នាំខាងមុខផងដែរ ចាប់ពីពេលលាននៅក្នុងកម្មវិធីឈានដល់ម៉ោងកំណត់នឹងគ្រប់លីសូមអគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាកម្មវិធីតាំងពីដើមរហូតដល់ចប់នាងខ្ញុំនិងក្រុមការងារព្រមទាំងសុមខន្តីនិងអភិទុសដែលកាត់ឡាងជាយថាហេនចាសសន្យាធ្វើត្រឡប់មកជួបគ្នាតាមពេលវេលានឹងមណ្ឌលខណៈពេលនេះវត្តមានរបស់នាងខ្ញុំនិងក្រុមការងារសូមអគុណនិងសូមគ្រប់លី